ប្រកបនឹងយោតអ៊ីទីតឧតុនឹងយោតុយទីតុយយាយសុយនឿយណាយមិនរីករាយទេភាសាខ្មែរអរគុណដល់ sponsor ទឹកឃ្មុំប្រៃកម្ពុជានៅខេត្តមណ្ឌលគិរីនៅក្នុងព្រៃសុទ្ធនេះយកទឹកឃ្មុំនេះមកពីព្រៃសុទ្ធបើអ្នកចង់ទិញអ្នកអាចតាក់ទងនៅលេខទូរស័ព្ទនេះនៅខាងក្រោយនេះលេខទូរស័ព្ទគឺចូលសានលេខទូរស័ព្ទគឺ078939899នៅមួយខ្សែទៀត0983662ទាំងអស់គ្នាបើញ៉ាំទឹកឃ្មុំបានច្រើនធ្វើឲ្យខួរក្បាលអ្នកឆ្លាតវៃហើយអ្នករៀនប៉ាកែរហូតពេលទៅសាលាអ្នកដែលជាប់លេខ1យើងអាចឈ្នះលេខ1បានវិញដោយសារយើងផឹកទឹកឃ្មុំទៅវាឆ្លាតសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបន្តមេរៀនយើងមេរៀនទី59ប្រកបនឹងយោឈប់មើលអានជួយចុច like subscribe ឲ្យ channel ខ្ញុំផងចាទាំងអស់គ្នាត្រូវការចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងហើយ share វីដេអូនេះហើយ subscribe ឲ្យបានច្រើនហើយក៏ follow Facebook ដែរអញ្ចឹងបានខ្ញុំចាប់រង្វាន់ឲ្យអ្នកទាំងអស់គ្នាបានតែនអាននេះគឺបានប្រអប់ color មួយនេះគឺជាខាងក្នុងវាបើចង់ទិញរីសាមានលក់ដែរទិញមកប្រអប់ color មួយតែ$20ទេនេះគឺជាលេខទូរស័ព្ទនៅខាងក្រោយនេះគឺជាអក្សរខាងក្រោយដែលអានបានមេរៀនទី59ប្រកបនឹងយោកយកកើយញយោញយតយោតយលយោលយពយោពយរយោរយសត្រៃសត្វសូយោសយងអៀងងាយោងាយចូលអៀជាយោជាយតអៀទានឹងយោទាយលោណូអៀនីនឹងយោនាយវអៀយោអៀយានឹងយោយាយលោអៀលីនឹងយោលាយវអៀវានឹងយោវាយរអ៊ីរានឹងយោរាយកោអ៊ូគួយោគួយងអើងើយោងើយណូអឺនឿនឹងយោនឿយភូអ៊ូភួរនឹងយោភួយរអរនឹងយោរយរអ៊ូរួននឹងយោរួយញអ៊ឹញឹនឹងកញឹកញនឹងយោញយញឹកញយមកអ៊ូមួនឹងយោមួយរយោរយមួយរយណូអេណេណូអ៊ីនេះយោអ៊ីយានឹងយោយាយនេះយាយតអ៊ីទីតឧតុនឹងយោតុយទីតុយរអ៊ីរីក៏រីករអ៊ីរាយោរាយរីករាយណូអឿននឿយោនឿយណូអាណាយោណាយនឿយណាយដល់បារយរោមស
សំរាមរលួយម្ដងទៀតរុយរោមសំរាមរលួយក្បាស់ទី2យាយសុយនៅអឿននឿនឹងយោនឿយយាយសុយនឿយណៃមិនរីករាយទេម្ដងទៀតយាយសុយនឿយណាយមិនរីករាយទេអរគុណអ្នកនរគ្នាបានមើលវីដេអូនេះសូមជួយចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងអរគុណដល់ sponsor ទឹកឃ្មុំព្រៃកម្ពុជានៅខេត្តមណ្ឌលគិរីនៅក្នុងព្រៃសុទ្ធនេះយកទឹកឃ្មុំនេះមកពីព្រៃសុទ្ធបើអ្នកចង់ទិញអ្នកអាចតាក់ទងនៅលេខទូរស័ព្ទនេះនៅខាងក្រោយនេះអញ្ចឹងទាំងអស់គ្នាត្រូវការចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងហើយ share វីដេអូនេះហើយ subscribe ឲ្យបានច្រើនហើយក៏ follow Facebook ដែរអញ្ចឹងបានខ្ញុំចាប់រង្វាន់ឲ្យអ្នកទាំងអស់គ្នាបានតែនអានេះគឺបានប្រអប់ color មួយនេះគឺជាខាងក្នុងវាបើចង់ទិញរីសាមានលក់ដែរទិញមកប្រអប់ color មួយតែ$20ទេនេះគឺជាលេខទូរស័ព្ទនៅខាងក្រោយអរគុណអ្នកនរគ្នាបានមើលវីដេអូនេះសូមជួយចុច like ហើយ subscribe ឲ្យ channel ខ្ញុំផង